ខេសួស្តីបងប្អូនទី12ថ្មីទាំងអស់គ្នាថ្ងៃហ្នឹងគឺមកបន្តវីដេអូរបស់យើងបន្តទៀតចំពោះទម្រង់ត្រីកោណមាត្រអញ្ចឹងបងប្អូនដែលទៅបរៀនទី12ថ្មីចប់ទម្រង់ពេជ្រគណិតកាន់តែច្បាស់ទម្រង់ត្រីកោណមាត្រតោះមកមើលវីដេអូគ្រូទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងគ្រូយក complex មួយឥឡូវគ្រូទៅសេផ្នែកទម្រង់ពេជ្រគណិតមុនសិនទៅគឺ z របស់យើងស្មើទៅនឹង a បូកឲ្យ b bi អញ្ចឹងយើងដឹងហើយ a ជាផ្នែកពិត b ជាផ្នែកនិមិត្តបើយើងមើលប្លង់ complex របស់យើងគឺ b គឺជាអឈរអញ្ចឹងវាជាផ្នែកនិមិត្តហើយ a របស់យើងគឺជាផ្នែកពិតគឺជា a ដេកអញ្ចឹងដល់ពេលយើងភ្ជាប់ពីនេះពីចំណុច O មក Z នេះអានឹងគេហៅថាសំណុំ Z អញ្ចឹងបើយើងគិតពី O មក Z នេះអានឹងគេហៅថា module នៃ Z module នៃ Z ហ្នឹងគឺគេតាងដោយ a ក៏បានឬក៏តម្លៃដាច់ខាតនៃ Z ក៏បានដែរដែលស្មើទៅនឹង a ការ៉េបូកឲ្យ b ការ៉េហើយពាក្យពាក្យឬយើងប្រើតាមពីតកើអាហ្នឹង OK ដោយសារតែយើងមើលទៅឃើញវាជាទម្រង់ត្រីកោណកែងអញ្ចឹងយើងប្រើតាមពីតកើ OK ចំពោះអាតេតានេះក៏ឲ្យឈ្មោះថាអាគុយម៉ងអាគុយម៉ងនៃ Z នឹងតានេះគឺអាគុយម៉ងអាគុយម៉ងគឺមុំតែម្ដងអាហ្នឹងគឺមុំរបស់អឺតម្រងតកូនមៀតរបស់យើងហ្នឹងអញ្ចឹងអានេះគឺអក្សរមក OK អញ្ចឹងអាគុយម៉ងគឺយើងអាចសរសេរថា A or or G នៃ Z ឬក៏យើងអាចសរសេរថាតេតាអញ្ចឹងក៏បានដែរហ្នឹងអាហ្នឹងអាគុយម៉ងអញ្ចឹងបើយើងមើលទៅគឺជាមុំផ្គុំរវាង AD ជាមួយនឹងអឺ module នៃ Z របស់យើងអញ្ចឹងបើយើងគិតប្រវែងនេះអាប្រវែងនេះចម្ងាយនេះគឺវាស្មើតែគ្នាទេហើយប្រវែងនេះចម្ងាយនេះគឺស្មើគ្នាទេអញ្ចឹងអាប្រវែងគូ1ហ្នឹងគឺ B អាប្រវែងគូ2គឺ A OK អញ្ចឹងបើយើងសរសេរទម្រង់ត្រីកោណមាត្រគឺ z គូតាំងដោយ z z គឺជាចំនួនសំណងផ្លេចរបស់យើងគឺស្មើទៅនឹង a ឬក៏តម្លៃនៃកាតនៃ z អានេះគឺអាចស្មើថា a OK អឺកតាកូនៃមុំតេតាគឺអាគុយម៉ងរបស់យើងហ្នឹងបូកឲ្យ e ស៊ីននៃមុំតេតេតា OK អានេះគឺជាទម្រង់ត្រីកោណមាត្រ OK អញ្ចឹងវាជប់អូជប់ស៊ីនគឺទម្រង់ត្រីកោណមាត្រហើយគូបជាតិទម្រង់ត្រីកោណមាត្រគឺអាកន្លែងហ្នឹងបូករហូតអាមុខស៊ីនណា OK អញ្ចឹងគ្រូដាក់ទៅនេះឲ្យឡើងវិញមានន័យថា a របស់យើង គឺវាស្មើទៅនឹងតម្លៃដាច់ខាតនៃ z គេឲ្យឈ្មោះថា module ដែលស្មើទៅនឹងឫសការ៉េនៃអឺ OK អានេះយើងអាចឫសការ៉េនៃផ្នែកពិតបូកឲ្យការ៉េផ្នែកនេះនិមិត្តតោះឥឡូវយើងកាន់តែច្បាស់យើងមកមើលឧទាហរណ៍មួយជាគំរូទៅអញ្ចឹងឧទាហរណ៍នេះគឺយើងអាចរក a ឲ្យឃើញសិនក៏បានដែរ OK អញ្ចឹងមានន័យថាបើសិននៅគ្រូរក a a យើងគឺស្មើទៅនឹងប៉ុន្មាន1ការ៉េបូកឲ្យឫស3លើកជាការ៉េឫស3ការ៉េវានឹងចេញមកបានបាន3 3បូកឲ្យ1បានបាន4អញ្ចឹង4ចេញពីឫសមកបានបាន2 OK អញ្ចឹងមានន័យថា module យើងយើង2អាហ្នឹងយើងចង់ទាញរកតម្លៃកូនិងស៊ីនក៏បានដែរឬក៏យើងអាចទាញជំនួសយកចូលក៏បានដែរឥឡូវគ្រូទាញរកកូឲ្យយើងមើលមួយមួយសិនទៅអញ្ចឹងកូតេតាកូតេតាវាស្មើទៅនឹងផ្នែកពិតលើ module ឬក៏លើលើ a របស់យើងអញ្ចឹងផ្នែកពិតយើងគឺ1 1លើលើ2ដល់ពេល sin នៃមុំតេតាគឺស្មើទៅនឹងផ្នែកនិមិត្តគឺអក្សរ b នៅលើលើ module របស់យើងអញ្ចឹងវាស្មើទៅនឹងឫស3លើលើ2បើយើងគិតជាទម្រង់ត្រីកោណមាត្រទម្រង់ត្រីកោណមាត្រអឺមុំតម្លៃកូ1លើ2តម្លៃស៊ីនឬ3លើ2អញ្ចឹងសួរថាអាគុយម៉ងនៃ z ឬក៏តេតាតេតារបស់យើងគឺប៉ុន្មានទៅតាតេតារបស់យើងគឺចំពោះអាហ្នឹងយើងអាចគូររង្វង់ត្រីកោណមាត្រមើលមក OK អញ្ចឹងកន្លែងនេះអឺតម្លៃអីគេតម្លៃកូសរបស់យើង1លើ2 1លើ2វានៅកន្លែងនេះហើយតម្លៃស៊ីនឬ3លើ2នេះកន្លែងនេះបើយើងគិតទម្លាក់ទៅនេះ OK ឥឡូវគឺប្រសពគ្នាលើនេះកន្លែងនេះអញ្ចឹងកន្លែងហ្នឹងវាចំមុំប្រមាណគឺមុំ60 60 60ឬក៏អផៃលើផៃលើ3 OK តោះឥឡូវយើងទាញរកអាគុយម៉ងហ្នឹងគឺស្មើទៅនឹងផៃលើផៃលើ3 OK បន្ទាប់ពីយើងបានមុំហើយយើងបាន module ហើយយើងអាចសរសេរជាទម្រង់ត្រីកោណមាត្រតែម្ដងអញ្ចឹងយើងទាញបាន z របស់យើងគឺស្មើទៅនឹងប៉ុន្មាន2 កូ OK ផៃលើផៃលើ3បូកឲ្យ e sin ផៃលើផៃលើ3អានឹងយើងអាចទាញតាមនឹងជាទម្រង់ក៏មានឬឬរបៀបទី2ឬក៏ដាក់ទៅនេះ OK អញ្ចឹងមានន័យថាគូស្គាល់ e ថាស្គាល់ e គូទាញលេខ2ជាកតាតែម្ដងទាញលេខ2ទៅវាមិនបានប៉ុន្មាន1លើ2បូកឲ្យ e ឬ3លើលើ2 OK អញ្ចឹងចំពោះតម្លៃកូស1លើ2គឺមុំប៉ុន្មានគឺមុំ60ដល់ពេល sin ឬ3លើ2ក៏មុំ60ដូចដូចគ្នាដែរអញ្ចឹងកន្លែងហ្នឹងគឺយើងសេបានថា2គេថាឲ្យកូប្រហែលមុំ60ឬក៏ផៃលើផៃលើ3 OK បូកឲ្យ e sin ផៃលើផៃលើ3 OK អញ្ចឹងចំពោះទម្រង់ត្រីកោណមាត្ររបស់យើងគឺប៉ុណ្ណឹងហើយយើងចង់ប្រើរបៀបមួយណាក៏បានដែរគេឲ្យត្រូវដូចគ្នាអញ្ចឹងកន្លែងនេះគឺយើងអាចមើលវីដេអូប៉ុណ្ណឹងគឺយើងអាចធ្វើបានដែរតោះ OK អញ្ចឹងចំពោះវីដេអូគ្រូមានតែប៉ុណ្ណឹងទេអញ្ចឹងបងប្អូនយល់លម្អិតមកអនុវត្តតគ្នាអញ្ចឹងចំពោះអឺថ្ងៃក្រោយទៀតគ្រូនឹងយកវីដេអូថ្មីបន្តទៀតចែករំលែកដល់បងប្អូនទាំងគ្នា។